បាទ ថ្ងៃនេះចូលមកទិញឡានបានមួយគ្រឿងទៀតហើយ ព្រោះសម្រាប់ option 4 ក្នុងលឿងពណ៌ស ផ្លាកលេខ CC។ បាទ ឥឡូវនេះមកទិញដល់គៀនស្វាយតែម្ដង គឺបងប្រុសគាត់ហៅមកមើលដល់ផ្ទះគាត់នៅគៀនស្វាយតែម្ដង។ អញ្ចឹងលិះរូបភាពដែលទឹមតែតម្លាក់ពីទូមក បាទ ឡានគាត់គឺមូតាល់តែម្ដង។ បើនិយាយពី auto check វិញ បាទ 77 ឯណោះ។ ឡានកលីជាឡានដែលអត់មានប្រវត្តិគ្រោះថ្នាក់ចរាចរណ៍ទេ បាទ ប្រភេទឡានស្អាតមែនទែន។ ឥឡូវនេះយើងចោះមកទិញដល់ផ្ទះគាត់នៅខាងគៀនស្វាយនឹងតែម្ដង។ អញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ឡាន010 option 4 ក្នុងលឿងមួយគ្រឿងនេះ កុំភ្លេចតាក់ទងបាននៅ home car។ បាទ មកមើលតាមមួយជុំទេ ឃើញថាឡានគាត់ក៏លុកលាតស្អាតដូចគាត់និយាយមែន ក៏ចាប់ផ្ដើមមើលឯកសារ មើលអីផ្ទៀងផ្ទាត់លេខទូលេខអីលេខម៉ាស៊ីនអីត្រូវគ្នាហើយ ក៏ចាប់ផ្ដើមទូទាត់លុយយកមកខាងការ៉ា home car វិញហើយ។ អញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ព្រោះសណ្ដោ option 4 ក្នុងលឿងមួយគ្រឿងនេះ កុំភ្លេចតាក់ទងបាននៅ home car។ ខ្ញុំមានតម្លៃពិសេសជូន មួយខែបងត្រឹមតែខ្ទង់350ទេ បងប្អូនចូលរួមមុន20% ជាប្រភេទឡានស្អាត ម្ចាស់ដើមគាត់ទិញក្រដាស់ពុនទៅទិញបាន4 5ខែទេ។ អញ្ចឹងបងប្អូនដែលចង់បានឡានស្អាតស្អាត កុំភ្លេចតាក់ទងបាននៅ home car។ ហើយថ្ងៃនេះក៏ទិញបាន08ផ្លាកលេខ BY ក្នុងលឿងពណ៌សមួយគ្រឿងដែរ។ អញ្ចឹងបងប្អូនចាប់អារម្មណ៍អាចតាក់ទងបាននៅ home car។ អរគុណ។